បាទសូមគោរពជំរាបសួរបងប្អូនអរគ្នានេះគឺជាដំណោះស្រាយសម្រាប់បញ្ហាជំងឺក្រពះពោះវៀនដែលបងប្អូនមានបញ្ហាឈឺជក់ចាប់ក្រពះពោះវៀនយូរឆ្នាំណាស់មកហើយឬដងបាតច្រាសៀកក្នុងក្រពះមេរោគក្នុងក្រពះឧស្សាហ៍រាករូសនិងរលាកក្រពះបងប្អូនដែលមានបញ្ហាដូចខ្ញុំបានរៀបរាប់ខាងលើបាទនេះគឺជាដំណោះស្រាយសម្រាប់បងប្អូនដែលមានបញ្ហាជំងឺក្រពះពោះវៀនមួយកំប៉ុងមាន60គ្រាប់បងប្អូនប្រើបាន1ខែបងប្អូនប្រើតែរយៈពេល2ទៅ3ថ្ងៃបងប្អូននឹងឃើញលទ្ធផលជាក់ជាពំខាននេះគឺជាប្រភេទរូបមន្តឱសថបុរាណថៃដែលផ្សំឡើងដោយវិជ្ជបណ្ឌិតមកពីប្រទេសថៃសម្រាប់ជួយព្យាបាលបញ្ហាជំងឺក្រពះពោះវៀននិងឬដងបាតយ៉ាងពូកែស័ក្តិសិទ្ធិសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតសម្រាប់ជួយព្យាបាលបញ្ហាជំងឺភ្នែកបងប្អូនដែលមានបញ្ហាភ្នែកក្រហមភ្នែកអាសាហ៊ីទឹកភ្នែកឬក៏ក្តៅភ្នែកសកម្មភ្នែកមើលទៅអត់សូវច្បាស់គឺបងប្អូនអាចសាកល្បងជាមួយនឹងរូបមន្តមួយនេះបានបាទអញ្ចឹងបងប្អូនដែលមានបញ្ហាភ្នែកដូចខ្ញុំរៀបរាប់ខាងលើបងប្អូនគួរតែប្រញាប់ពិនិត្យព្រោះយោបល់ជាមួយគ្រូពេទ្យឲ្យអស់លទ្ធភាពជាមុនសិនមកមុននឹងសាកល្បងរូបមន្តនេះបងប្អូនអាចទុករូបមន្តនេះជាជំរើសចុងក្រោយរបស់បងប្អូននេះចោះបាទដោយសារឥឡូវបច្ចេកវិទ្យាទំនើបច្រើនអញ្ចឹងកុំឲ្យពជាពេលយូរបាទហើយឱសថបុរាណនេះចែករំលែកព្រោះហើយដែលខ្ញុំនិយាយអញ្ចឹងដោយសារបងប្អូនមួយចំនួនខ្លះគាត់តែងតែខមមិនសួរថាដាក់ទៅដឹងជា100%អត់គាត់ហាក់បីដូចជាមើលមកវីដេអូមួយហ្នឹងឬមួយក៏មើលមករូបមន្តឱសថបុរាណហ្នឹងឆ្នាំទៅអញ្ចឹងគាត់មានអារម្មណ៍ថាបង្ហាញគាត់ហ្នឹងមានអ្នកបានសាកហើយនៅបាទហើយដាក់ទៅដឹងថាពឹបជា100%អត់បាទអញ្ចឹងបងប្អូនជាជំរើសរបស់បងប្អូនគួរតែទៅពិនិត្យមួយគ្រូពេទ្យទៅសួរបញ្ជាក់មួយលោកគ្រូពេទ្យថាមានថ្នាំអីដែលដាក់ទៅជាប៉ិតហ្មងអត់ឬដាក់ទៅជាភ្លាមអត់បងប្អូនអាចទៅសួរជាមួយលោកគ្រូពេទ្យបានប៉ុន្តែនេះគឺជារូបមន្តឱសថបុរាណខ្មែរសម្រាប់បងប្អូនដែលគាត់ធ្លាប់ប្រើឱសថបុរាណខ្មែរបងប្អូននឹងដឹងពីអត្ថប្រយោជន៍របស់វាពេលខ្លះវាយូរតិចមែនប៉ុន្តែវាតាមបែបធម្មជាតិបាទយើងធ្វើដោយខ្លួនឯងយើងចាប់ផ្ដើមផ្សំរូបមន្តតាមចាស់បុរាណដែលគាត់បានចងក្រងទុកមកហើយយើងធ្វើតាមរូបមន្តទាំងអស់ហ្នឹងទៅយើងនឹងទទួលបានផលទោះបីជាវាយូរបន្តិចមែនប៉ុន្តែវាជាហើយគឺជាហើយបាទជាហើយវាមិនថាលឿនដូចជាថ្នាំពេទ្យមែនវាមិនលឿនដូចជារូបមន្តអីផ្សេងបាទប៉ុន្តែបងប្អូនអាចនៅឆ្ងាយពីពេទ្យឬមួយក៏មានបញ្ហាអីនៅជិតរូបមន្តទាំងអស់នៅជិតផ្ទះគឺបងប្អូនអាចយកមកប្រើជំនួសថ្នាំពេទ្យបានពេលដែលយើងចាំបាច់អូខេបាទអញ្ចឹងរូបមន្តដែលយកមកព្យាបាលជំងឺភ្នែកដូចខ្ញុំរៀបរាប់ខាងលើគឺយើងប្រើស្លឹកជីក្រាញ់ណាស្លឹកជីក្រាញ់បងប្អូនយកវាអាស្លឹកខ្ចីតិចមកបាទយកស្លឹកខ្ចីប្រហែលជា4-10ស្លឹកមកយើងយកវាមកបុកបាទបុកហើយយើងលាយទឹកបន្តិចបានហើយលាយមុំថាយើងមកប៉ែណាតើមកយើងយកស្បៃអីត្រង់យកអាទឹកថ្លារបស់វាបាទត្រង់កុំឲ្យដោយកកយើងយកអីមកត្រង់ឲ្យចេញទៅអាទឹកវាសុទ្ធនឹងមកបាទវាមានពណ៌ខៀវខ្លះហើយយកអាទឹកក្បាច់យកអាទឹកហ្នឹងមកយើងបតក់មួយថ្ងៃ2ដងបាទម្ដង2តំណក់ទៅមួយតំណក់2តំណក់យើងភិចបើកអញ្ចឹងមកបាទធ្វើមួយថ្ងៃ2ដងបងប្អូនធ្វើតែមួយថ្ងៃ2ថ្ងៃគឺបងប្អូនដឹងពីអាការៈភ្នែករបស់យើងធូរមិនធូរទេបាទ2-3ថ្ងៃអីទៅបាទបងប្អូននឹងដឹងអំពីអត្ថប្រយោជន៍របស់វាជាក់ជាពំខានបាទអញ្ចឹងគឺវីដេអូខ្ញុំមានតែប៉ុណ្ណេះទេរាល់ចម្ងល់ផ្សេងបងប្អូនអាចខមមិនសាកសួរបន្ថែមទៀតបានបាទសូមអរគុណសូមជម្រាបលា